បើបងដំបូងគឺបងដកចូលនៅក្នុងព្រីភ្លើងនឹងធម្មតាទៅហើយវានឹងលោតភ្លើងបែបហ្នឹងភ្លឹបផ្លែតភ្លឹបផ្លែតមានន័យថាហ្នឹងគឺវាអត់ទាន់ចាប់ Wi-Fi ទេ។អញ្ចឹងបងត្រូវតែចុច up ហើយជា5វិនាទីបាទឥឡូវខ្ញុំចុចចុចឡើងប៊ូតុងនេះដើម្បីឲ្យវាលោតភ្លើងភ្លឹបផ្លែតភ្លឹបផ្លែតឥឡូវខ្ញុំចុច up ប្រហែលជា5វិនាទីបាទហើយបាទដកមកវានឹងលោតភ្លឹបភ្លឹបញាប់ជាងហ្នឹងណាបាទឥឡូវវាលោតញាប់ជាងហ្នឹងហើយអញ្ចឹងហើយយើងចូលទៅក្នុងនេះម្ដងនៅក្នុង Smart Life ដែលជា app សម្រាប់បញ្ជាដើម្បី connect។ OK អញ្ចឹងហើយយើងចូលទៅក្នុង Smart Life បាទនេះ Smart Life បាទបងចុចពាក្យ Smart Life មកខ្ញុំ back សិនបន្តមកទៀតបងចុចនៅក្នុងកន្លែងលេខបូកនេះមកបាទហើយចុចពាក្យថា add device បាទបន្តមកទៀតបងចុចកន្លែងនេះកដាលចុចយកកដាលអានេះអត់ទេគឺចុចយកនេះកដាលខ្ញុំចុចយកកដាលហើយបងដាក់ Wi-Fi តាបងមកហើយ password តាបងដាក់មកបាននេះហើយចុចពាក្យ next បាទហើយចុចពាក្យថា confirm បាទចុចឡើងនេះមកបាទហើយចុចពាក្យថា next ចុចពាក្យថា next បាទ next ទៀតហើយបងចុចយកនេះដោយសារអីវាលោតភ្លើងភ្លឹបភ្លឹបភ្លឹបបែបនេះអញ្ចឹងបងចុចយកនេះមកបាទហើយរងចាំវាបន្តិចវានឹងស្វែងរកហើយបាទរកឃើញបងអញ្ចឹងកន្លែងនេះបងចុចអាចអាចដូរឈ្មោះបាននៅកន្លែងនេះបងចុចកន្លែងនេះមកគឺយើងអាចដូរឈ្មោះបានប៉ុន្តែខ្ញុំអត់ដូរទេបាទខ្ញុំចុចពាក្យថា done មកបាទហើយអញ្ចឹងវាធ្វើការបិទបើកបានធម្មតាកំណត់ timer schedule អីអីគឺយើងអាចកំណត់បានដូចអឺព្រីភ្លើងឆ្លាតវៃទូទៅធម្មតាអញ្ចឹងបាទនេះ schedule នេះ timer នេះ random បាទវាមានដូចគ្នាបាទអរគុណបង។